នៅទីបំផុតអង្ការប្រទេសន옴ចេងប្រេងនិងសម្ព័ន្ធមិត្តប្រហែលខា Opex plus បានសម្ដែងកាត់បន្ថយការផលិតប្រេងដល់ច្រើនបំផុតមិនធ្លាប់មាននរទេបាទចាប់តាំងពីការផ្ទុះរីករាយដាល់បាទនៃជំងឺ Covid 19មកប alé ការបន្ថយផលិតកម្មប្រេងដល់សម្បើមមួយនេះដោយសារតែក្រមប្រទេសផលិតនិងនាំចិញ្ចែងប្រេងទាំងអស់បានមើលឃើញពីការទ្រេចចុះនៃតម្លៃប្រេងជាបន្តបន្តនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះនិងដើម្បីជួយឆ្លើយតបទៅនឹងបញ្ហាសកលដែលកំពុងតកើតឡើងផងដែរ យ៉ាងណាមិញបើលោកនាយកការសម្បត្តិដល់គួរឲ្យភ្នាក់អើលមួយនេះក៏ទទួលរងនៅក្នុងព្រតកម្មពីបណ្ដាប្រទេសអ្នកប្រាស្រ័យនឹងមានការខកចិត្តបពីសំណាក់រដ្ឋាភិបាលទីក្រុងវ៉ាសិនតោនផងដែរបាទអារ៉ាប៊ីសាអូឌីតដែលជាមេដឹកនាំនៃអង្គការ OPEC បានប្រកាសក្រោយបកិច្ចប្រជុំកាលពីថ្ងៃទី5ខែតុលាឆ្នាំ2022នេះនៅឯទីក្រុងវីយ៉ែនថាអង្គការនាំចេញប្រេងនេះបានយល់ព្រមបកាត់បន្ថយការផលិតប្រេង 2លានបារ៉ែលក្នុងមួយថ្ងៃឬវាស្មើនឹងបាទគេថា2%នៃការគុតកងប្រេងនៅក្នុងពិភពលោកដោយបានបញ្ជាក់ថាវាគឺជាប្រធានការចាំបាច់ណាស់ដើម្បីឆ្លើយតបទៅនឹងការដំឡើងអត្រាការប្រាក់កុលរបស់ប្រទេសលោកខាងលិចនឹងការចុះស ாய் នៃសេដ្ឋកិច្ចសកលជាដើមបាទការកាត់បន្ថយការគុតកងប្រេងនេះដែរបាទត្រូវបានគេរំពឹងថានឹងធ្វើឲ្យតម្លៃប្រេងងើបឡើងវិញគណៈដែល នៅមួយរយៈពេលបច្ចុប្បន្ននេះតម្លៃប្រេងបានធ្លាក់ចុះបា2 120ដុល្លារមកនៅតែរង្វង់បា90ដុល្លារទេនៅក្នុងមួយថុងបារ៉ែលអស់ជាច្រើនខែមកហើយជុំវិញទៅនឹងការកាត់បន្ថយការផលិតប្រេងបាដល់ទៅ2លានបារ៉ែលនៅក្នុងបាមួយថ្ងៃនេះដែរសេតវិមានសហរដ្ឋអាមេរិកបានចេញមកអះអាងថាប្រធានាធិបតីសហរដ្ឋអាមេរិកបានខកចិត្តយ៉ាងខ្លាំងតែម្ដងបាចំពោះការសម្ដែងចិត្តទាំងងើងងឹតងងុលរបស់អង្គការ OPEC+ ចាំបែរដោយសារកិច្ចសកលកំពុងតតស៊ូជាមួយនឹងបាផលប៉ះពាល់អ vũ ជ្ជមានពីសង្គ្រាមបាឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនឆ្លើយតបចំពោះការវិការដាច់ណាត់របស់អូពេកភ្លើសនេះដែររដ្ឋាភិបាលលោកជូបៃដិនបាកំពុងតែពិចារណាបញ្ចេញព្រេងពីស្តុកបន្ថែមទៀតដើម្បីទប់ទល់នឹងដំណ ্লাই ព្រេងកំពុងតែកានថ្លៃបាកានឡើងពេលនេះនេះបើតាមសេចក្តីថ្លែងការណ៍របស់សេដ្ឋវិមានបាទ គូកាត់សម្គាល់កាលនេះបន្តិចផងដែរថាការកាត់បន្ទុយការផលិតប្រេងខាងលើនេះក៏ជាសកម្មភាពប្ដុយនឹងការអំពាវនាវរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden ផងដែរដែលលោកបានស្នើបសម្ុំឲ្យប្រទេសអារ៉ាប៊ីសាអូឌីតបង្កើនការបូមប្រេងបន្ថែមដើម្បីបន្ទាបបំลายប្រេងបន្ថែមទៀតក្នុងការឈានទៅកាត់បន្ទុយប្រភពចំណូលរបស់រុស្ស៊ីដែលជាចំណូលដ៏រឹងមាំដើម្បីផ្គត់ផ្គង់ នៅក្នុងសង្គ្រាមប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយចំពោះលោកនៅនាងផែនការកាត់បន្ថយប្រេងរបស់អង្ការ OPEC Plus នឹងមានការប្រែប្រួលទៀតដោយអង្ការមួយនេះនឹងបន្តបើកកិច្ចប្រជុំនៅថ្ងៃទី4ខែធ្នូខាងមុខនេះហើយបាទ